កូនប្រុសចេញមកឲ្យលឿនចេញមកបដៅវាឲ្យម៉ែបន្តិចបើឯងមិនបដៅម៉ាក់នឹងច្រាំវាជាចម្រៀកចាំមើលវាហ៊ានខ្លាំងជាមួយយើងប៉ុណ្ណា សុថេងអូនសម្លាញ់អូនអត់អីទេរកឡើងមក បងប្រុសបងដឹងហើយថាម៉ាក់គាត់មិនចេះចិត្តផ្កាកណាគេនៅតែយកទៅដាក់នៅក្នុងចានឲ្យម៉ាក់ពិសាអញ្ចឹងឲ្យបានជាម៉ាក់ខាងហ្នឹងណាបងប្រុសចេះឲ្យឆ្ងាយពីវាខ្ញុំណែនាំអ្នកថ្មីល្អជាងវាឲ្យបងផ្កាខាត់ណានោះគឺបងអូនថ្លៃជាអ្នកដាក់ឲ្យគាត់ទេណា អេសាវសុថេងបងឯងជាអ្នកធ្វើមកពួកឯងសោះមិនបានជាចុកខ្ញុំចឹងមានផុសតាងអីទៅ គឺល្អណាស់សាងសុធីងធ្វើខុសច្បាស់កន្លែងប៉ុណ្ណឹងហើយនៅមកទម្លាក់កំហុសឲ្យពួកយើងទៀតម៉ាក់បើវាទៅវាមួបង្កាច់បង្ខូចកើនម៉ាក់នៅមិនអាចពើវាទៀតទេនេះ ម៉ា ចង់ខ្លាំងបាយផង អូអត់អីទេអូនអូនបានល្អណាស់អ្នកទាំងអស់គ្នាចោលខ្ញុំលេងលះគ្នាមិនអីទេចាំខ្ញុំលេងលះឲ្យមើលម៉ាណែកូនណែនាំនាងឲ្យម៉ាក់ស្គាល់នេះជាមិត្តស្រីថ្មីរបស់កូននេះឈ្មោះមូនីអូនជម្រាបសួរម៉ាក់ទៅ ជំរាបសួរអ៊ំស្រីអេចុះសាងសុធីងគិតយ៉ាងម៉េច នាងចេញពីកូនបាត់ទៅហើយម៉ាក់មើលនាងមើលនាងស្អាតតែទេ មែនទេបងប្រុសគាត់បើតែស្រស់ស្អាតហើយនៅក្មេងទៀតផងមិនដូចប្រពន្ធមុខស្លេកស្លាំងមុនរបស់បងទេឃើញទេបងស្ដាប់តាមពួកយើងបានល្អណាស់ពិតជារីករាយខ្លាំងមែនទែនមិនចឹងឯម៉ែមែនហើយគឺល្អខ្លាំងណាស់ស្អាត អញ្ចឹងម៉ាក់អូនស្រីពីពេលនេះតទៅអូនមួយនាងជាសមាជិកគ្រួសារយើងហើយម៉ាក់កុំស្អីផ្ទួយនាងទៀតណា មិនចាំបាច់ទេពីពេលនេះទៅនាងជាកូនស្រីម៉ាក់ហើយ អូខេរិសៀនេះក៏មានប្រជុំក៏តំមុនហើយសង្ឃឹមថាអ្វីគ្រប់យ៉ាងល្អប្រសើរហឹម តាបងស្រីចាំខ្ញុំបង្ហាញបងការងារក្នុងផ្ទះដល់បង ថ្ងៃយើងដល់ហើយដល់ដល់50ដងហើយអត់មានជ្រុលសាក់សោះ បាទអ៊ីឈូបាទ ក្លិនជាមួយនឹងរូបមន្តនិងបច្ចេកវិទ្យាពីប្រទេសកូរ៉េជួយបំពន់ចាប់តាំងពីរឹសរហូតដល់ចុងសក់មានក្លិនគឺគ្មានសក់ជ្រូក អូខេរិសៀនេះក៏មានប្រជុំក៏តំមុនហើយសង្ឃឹមថាអ្វីគ្រប់យ៉ាងល្អប្រសើរហឹម តាបងស្រីចាំខ្ញុំបង្ហាញបងការងារក្នុងផ្ទះដល់បង អេនៅកន្លែងនេះទេ អើគាត់នេះគឺជាមិត្តស្រីថ្មីរបស់បងប្រុសឈ្មោះម៉ូនីងគាត់ជាដៃខ្ញុំឈ្មោះតជី អឺសួស្តី ខ្ញុំចូលបន្ទប់ទឹកសិន អេ បងមិននេះក៏អីទេពេលនេះតទៅយើងជាគ្រួសារតែមួយហើយមានអីចង់ឲ្យខ្ញុំជួយប្រាប់មកណាខ្ញុំស្វាគមន៍ជានិច្ចអេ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 អើយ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 អូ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 ឈឺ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  កើតអីហ្នឹង អត់អីទេម៉ាឈឺតិចតួចទេ ម៉ូនីងឆាប់ទៅជួយធ្វើម្ហូបភ្លាមទៅបងថ្លៃម៉ាក់ក៏ប្រាប់បងឲ្យតែធ្វើម្ហូបស្អីគេថ្លៃម្ដាខាកូនកំមុំនៅបន្ទាប់មកទទួលផងមិនក៏ហៅយើងថាបងថ្លៃទៅហើយក្រែងម៉ាក់ប្រាប់បងឲ្យតែធ្វើម្ហូបអីបងអត់លឺទេស្អីគេប្រាប់យើងឲ្យតែធ្វើម្ហូបផងប្រាប់ទៅចោះយើងនេះមិនអាចចូលចង្ក្រានទេមិនក៏យើងចេះធ្វើម្ហូបទៅម្យ៉ាងទៀតខ្ញុំចូលមកក្នុងផ្ទះនេះគ្រាន់តែជាភ្ញៀវម្នាក់តែប៉ុណ្ណោះមិនក៏មកចាប់ផ្ទះបែរជាប្រើភ្ញៀវបម្រើទៅវិញនាងឯងជាភ្ញៀវស្អីទៅចូលមកក្នុងផ្ទះនេះត្រូវចេះស្ដាប់បង្គាប់យើងនាងធ្វើជាមិត្តស្រីកូនប្រុសយើងនាងត្រូវតែចេះការងារបោកគក់ហើយនឹងដាំស្លហឹមណែយាយចាស់ចង់និយាយពីស្អីហ្នឹងខ្ញុំម៉េះដែលត្រូវធ្វើការងារផ្ទះនោះសម្បត្តិត្រឹមតែជាមិត្តស្រីកូនប្រុសមីងខ្ញុំប្រាប់មីងទៅចោះណាខ្ញុំចូលមកក្នុងផ្ទះនេះខ្ញុំគឺជាភ្ញៀវទៅធ្វើម្ហូបឲ្យខ្ញុំស៊ីឲ្យលឿនទៅនាងឯងចង់យ៉ាងម៉េចទៅចង់ប្រឆាំងមែនទេចង់យ៉ាងម៉េចណាឆាប់បិទមាត់ភ្លាមទៅសម្អាតបន្ទប់ឲ្យយើងឲ្យលឿនឡើងទៅនាងប្រហើនដាក់កូនយើងកូនស្រីផ្ទះកាភ្លៀងវាទៅលោកប្តីហ៎មកបដៅវាម្ដងមើល អូយអត់ហ៊ានទេអូ ជនជាគ្មានបានការមែនអើយអាយើងហាត់ក្បាច់គុណច្រើនឆ្នាំមិនទាន់អត់ប្រាការផងចង់សាកយើងប្រាប់នាងឲ្យច្បាស់នៅមើលឆ្វេងស្រាប់ដល់ណាទៀតឆាប់ឡើងទៅខ្ញុំឃ្លានសឹងស្រាប់ទៅហើយ អូយខ្លាំងមកគេ នៅធ្វើសឹកមឹកទុយបុយណាស់ហ្នឹងហ៎យើងឲ្យតែ5នាទី ពេល5នាទីតែប៉ុណ្ណោះណាបើមិនបានអាហារឲ្យយើងស៊ីទេច្បាស់ជាមានរឿងជាមួយគ្នាជាមិនខាននោះទេ បើអ្នកស្រឡាញ់កុំចាញ់ប្រច័នឬអញប្រកាន់ដេញដោលបងកើតជំលោះរងគ្រោះវិលវល់ដាំផ្ដល់ទទល់រាំងជលហិង្សា អេយាយចាស់កុំខ្ជិលពេកមើលធ្វើឲ្យញាប់ដៃញាប់ជើងតិចមើល ដាក់ចិត្តមុនទុនទុនទៀបកាយ ម៉ាក់កូនបើអើយ កូនប្រុសឯងមកហើយអី ម៉ាក់នេះម៉ាក់កាត់អីហ្នឹង កូនប្រុសម៉ាក់បោះជូតកន្លែងនេះ8ដងហើយពីស្រីនឹងវានៅតែថាមិនទាន់ស្អាតទៀតកូនបងប្រុសខ្ញុំសម្អាតបង្គន់30ដងហើយវានៅតែថាធំក្លិនទៀត បងថ្លៃស្រីអ្នកនេះអត់ចេះធ្វើអីទេហើយមិនចេះស្ដាប់គាត់ទៀតនោះអីយោម៉ានេះធ្វើប្រហែលថ្ងៃមុននេះខ្ញុំដឹងថាអ្នកទាំងអស់គ្នាមិនសូវមានពេលសម្រាកអ្នកទាំងអស់គ្នាឲ្យខ្ញុំរកប្រពន្ធថ្មីមកជំនួសអូនសុធីខ្ញុំក៏បានធ្វើតាមអ្នកទាំងអស់គ្នាហើយដោយមានអូនមនាងមកជំនួសប៉ុណ្ណឹងហើយនឹងបន្តត្រូវចិត្តទៀតមែនទេ កូនប្រុសម៉ាក់ចង់ឲ្យកូនយកប្រពន្ធកូនត្រឡប់មកវិញមែនហើយបងប្រុសបងទៅយកបងថ្លៃមកវិញមក រឿងអីដែលត្រូវហៅនឹងមកវិញនោះអ្នកទាំងអស់គ្នាចង់ខ្ញុំលេងលះគ្នាអាពាហ៍ពិពាហ៍ពួកខ្ញុំកៃអ្នកទាំងអស់គ្នាជាអ្នករៀបចំឲ្យមែនទេចង់ឲ្យខ្ញុំយកនាងត្រឡប់មកវិញអញ្ចឹងហើយយកប្រពន្ធខ្ញុំមកធ្វើជាទាសករដាច់ថ្លៃអញ្ចឹងមែនទេសុធីអូនចេញមក ប្រពន្ធលោកលៃតាមបីក៏គួន តើឲ្យខ្ញុំលេងលះប្រពន្ធខ្ញុំយ៉ាងម៉េចទៅកើតខ្ញុំគ្រាន់តែឲ្យមុនីងមកសម្ដែងទួជំនួសអូនសុធីតែប៉ុណ្ណោះគ្រាន់តែចង់ឲ្យអ្នករាល់គ្នាបានដឹងថាតើការស្ដីបន្ទោសមើលងាយហ្នឹងវាមានន័យយ៉ាងម៉េចទៅប្រហែលជាមានបរិសុទ្ធមួយចំនួនមិនអាចទ្រាំបានដោយសារតែបញ្ហាកេងប្រវ័ញ្ចពីគ្រួសារឲ្យឆ្លោះទាស់ទែងវាយដំជេរស្ដីលើប្រពន្ធក្នុងកែវភ្នែកខ្ញុំទង្វើទាំងអស់នោះគឺជាការខុសឆ្គងខ្លាំងណាស់ខ្ញុំមិនអាចទ្រាំឈរមើលទង្វើកេងប្រវ័ញ្ចគៀបសង្កត់ក្រុមគ្រួសារធ្វើដាក់នាងបែបនេះទេឲ្យខ្ញុំលេងប្រពន្ធខ្ញុំមិនបានទេក្នុងកែវភ្នែកខ្ញុំនិងបេះដូងខ្ញុំអ្នកទំនងរវាងប្តីប្រពន្ធខ្ញុំគឺជាអត្ថិភាពទី1បន្ទាប់មកកូនជាអត្ថិភាពទី2បន្ទាប់មកទៀតគឺឪពុកម្ដាយអត្ថិភាពទី3 សូឡាឯងពិតជាកូនអកតញ្ញូចំពោះម៉ាក់ ម៉ារឿងអកតញ្ញូក៏ត្រូវមើលដែរក៏ត្រូវមានបេះដូងមនោសញ្ចេតនាជាមួយគ្នាមើលម៉ាក់ធ្វើដាក់នាងទៅតែថ្ងៃមុខម៉ាក់នៅតែបន្តធ្វើដាក់នាងបែបហ្នឹងទៀតហ៎កូនផ្សារស្រីអើយកូនផ្សារស្រីគូជួបម្ដាយក្មេកមានចិត្តល្អនេះបែរទៅជាកូនផ្សារស្រីល្អទៅវិញការពិតវាធម្មតាសោះមិនក៏ម៉ាក់មិនយល់សោះចឹងពួកយើងជាគ្រួសារតែមួយទេបែរជាមានរឿងក្តៅក្រហាយទៅវិញនិយាយតិចទៅស្ដាប់គ្នាបានហើយឯងកុំចេះបិទមាត់ទៅឯងគ្មានមុខមាត់អីមកលុកមាត់និយាយទេឯងនេះមករស់នៅដីស៊ីក្នុងផ្ទះយើងហើយបែរជាកេងចំណេញពីក្រុមគ្រួសារយើងទៀតយើងមិនស្វាគមន៍ឯងទេឆាប់ចេញពីផ្ទះយើងទៅឆាប់ចេញទៅ បងប្រុសខ្ញុំជាបងស្រីបងណា នេះឯងចាត់ទុកបងជាបងប្រុសដែរមិនក៏ឯងបែរជាមើលងាយមើលថោកលើបងថ្លៃឯងទៅវិញតែចាត់ទុកយើងជាបងប្រុសត្រង់ណាទៅបងត្រូវការសាច់ឈាមបងប្អូនដូចជាឯងទេឆាប់ចេញទៅឆាប់ចេញទៅឆ្ងាយពីផ្ទះនេះទៅ តើលោកប្តីយើងទៅ អូ ដែលខ្ញុំហៅមកគាត់ថារោកក់សក់ចេញទៅស្អុយក្បាលសម្បើមណាស់យប់មិញហ្នឹងគាត់ចង់ថប់ដង្ហើមមិនបានថប់ដង្ហើមអីបងប្អូនមកតែថាបានកក់សក់ទេចុះបើល្ងាអីយ៉ាងហ្នឹងឲ្យខ្ញុំកក់ខ្លួនឯងដូចជាខ្ជិលខ្លាំងណាស់ចឹងហើយប្តីហៅមកកក់សក់ឲ្យតែម្ដងរាល់ពេលកក់សក់គឺខ្ញុំតែងតែជ្រើសរើសប្រើជាមួយសាប៊ូកក់សក់ក្លិនសាប៊ូកក់សក់ក្លិនរបស់យើងគឺមាន3ប្រភេទសម្រាប់ឲ្យយើងជ្រើសរើសសម្រាប់ការពារសក់ជ្រុះសម្រាប់សក់អង្គេនិងសម្រាប់សក់ខូចខ្ញុំផ្ទាល់តែងតែជ្រើសរើសប្រើជាមួយសាប៊ូកក់សក់ក្លិនការពារសក់ជ្រុះនិងសក់ដាច់តែសាប៊ូកក់សក់ក្លិនការពារសក់ជ្រុះហ្នឹងគឺមានសារធាតុផ្សំចេញពីវីតាមីន E និងវីតាមីន B5 ដែលធ្វើឲ្យសក់របស់យើងកាន់តែកក់គឺកាន់តែក្រាស់និងរឹងមាំច្រើនជាងមុនជាពិសេសគឺកាត់បន្ថយការដាច់និងជ្រុះបានច្រើនខ្លាំងមែនទែនបន្ទាប់ពីយើងកក់សក់លាងជម្រះបានស្អាតហើយគឺយើងគួរតែ ដែលប្រើប្រាស់ជាមួយនឹងក្រែមបន្ទន់សក់ក្លិនក្រែមបន្ទន់សក់ក្លិនគឺងាយស្រួលប្រើខ្លាំងមែនទែនគ្រាន់តែធ្វើការលាបធ្នមៗទៅលើសរសៃសក់ត្រឹមតែ3នាទីគឺយើងអាចធ្វើការលាងទឹកចេញបានហើយបងប្អូនទាំងគ្នាទឹកចេញហើយគឺយើងនឹងទទួលបានសរសៃសក់មួយដែលរស់រវើកបងប្អូនគ្រាន់តែធ្វើការប្រើម្ដងទៅពីរដងនឹងឃើញលទ្ធផលប្លែកជាងមុនច្រើនអញ្ចឹងណាសក់ខ្ញុំពីមុនគឺដូចច្បើងអញ្ចឹងឥឡូវគឺរៀងក្រាន់ជាងមុនច្រើនខ្លាំងមែនទែន។